នេះឡាយកាត់ភ្លៀងតែម្ដងបងដោយសារថាមិនមែនចង់សំដីទេគឺភ្លៀងមែនតើណានេះមិនមែនអ្នកបាញ់ទឹកក្រៅទេបងប៉ុន្តែដោយសារអីបើសិនឲ្យយើងចាំដល់យប់យើងឡាយកាត់ទេអញ្ចឹងមានឡាយឲ្យតែម្ដងឡាយកាត់ភ្លៀងតែម្ដងហើយនេះក៏ចង់បាយបងថាក្រែខាងខ្ញុំអត់ខ្លាចទឹកទេណាបងនឹងអត់ខ្លាចទឹកទេឆ្នាំយើងបាញ់ប្រភេទល្អអញ្ចឹងឡាយកាត់ភ្លៀងតែម្ដងចុងជើងបោះក្រែមុខ35ទាំងអស់ហើយចុងជើង35ពីរស្លឹកកម្ពស់ចិត្តហើយចំហខាងក្រោមហើយជាមួយទឹកណាប៉ុន្តែក្រែនេះមិនបានឃើញចុងជើងខាងក្រោមមានដល់2 2 2ចង់ណាដោយសារតែក្រែនេះអតិជនគាត់កំងទម្លាក់ដល់ការ៉ូអញ្ចឹងខ្ញុំអត់ទម្លាក់ខាងលើទេខ្ញុំថែមដុំឈើមកដុំមកទឹកក្រោមទៀតដើម្បីឲ្យមើលទៅឃើញស្អាតឃើញផ្កាយច្រើនពីរជាន់ដូចអាក្រែមុខខ្សែតាមពិតក្រែមុខ35ទេប៉ុន្តែអាហ្នឹងគាត់ឲ្យយើងត3សន្លឹកណាដើម្បីខាងក្រោមបិទពិចិត្រតាមអាការកំងរបស់គាត់បើជាទូទៅគឺចំហខាងក្រោមមកទឹកណាហ្នឹងហើយសម្រាប់មេនេះមុខ35ឈើតែមួយស្លឹកទេមកកាមេរ៉ាមកក្បែរអញ្ចឹងបងកាមេរ៉ាសូមមើលខាងក្រោមតិចមកបងឃើញទេចុងជើងរបស់វាគឺពីផ្កាយចាំពីរតង់ណាបើ35ធម្មតាតែមួយតង់ទេប៉ុន្តែនេះដោយសារគាត់កំងទម្លាក់ដល់ការ៉ូអញ្ចឹងខ្ញុំជឿទម្លាក់ឥឡូវខ្ញុំតាត់ពីក្រោមនោះឲ្យឃើញស្អាតមើលមកផ្លេតដូចអាបុកខ្សែតាមពិតគឺឡើងសេរីទេណាបង35ឡើងសេរី40តែជាងត3ស្លឹកណាព្រោះអីអាលើ35ពីរស្លឹកក្រោមតលើបទឹកនេះអាតក្រោមបទឹកដើម្បីបានដល់ការ៉ូអាហ្នឹងកម្ពស់ពីក្រោមមកតែ2ហ៊ុនទេមួយហ៊ុនគាត់កែព្រោះខ្លាចផ្ទះខ្លះការ៉ូអៀងអត់ស្មើដាក់ទៅកលមកមកមើលមេចំហៀងវិញមេមុខ35ឈើតែមួយស្លឹកទេប្រភេទឈើកសកម្មហើយអតិជនគាត់កំងបាញ់ពណ៌3មកណានេះបេងដូច99.99%ហើយគ្រាន់ថានេះបានបេងចាស់ហើយមេចំហៀងមុខ35នេះគឺ35ឈើតែមួយស្លឹកអត់មានតណាបាត់ក្បាច់នៅលើសាច់ឈើទាំងអស់ប្រយៅសាច់ឈើដល់បងស្អាតភ្លឹងភ្លឹងតែម្ដងណាហើយប្រកាន់ដៃនេះ3ហ៊ុនជុំតែម្ដងវាយកឈើមុខ5មកវានេះឈើមុខ5មកវាតែម្ដងអញ្ចឹងមិនភ័យទេបងស្អាតហើយធំទៀតណាអ្វីដែលពិសេសគឺអាចចង់រឹងគេងបានណាខាងខ្ញុំមើលសាច់ឈើបេងនេះនេះប្រឡាក់ទឹកបងមិនទឹកអីទឹកភ្លៀងហ្មងណាឡាយកាត់ភ្លៀងហ្មងណាឲ្យចឹងបដ ாய் ទៅធ្វើយប់លើហើយបើមិននៅតម្លៃស្មានណាបានឡាយហើយមើលសាច់ឈើដល់បងមកកាមេរ៉ាមើលស្អុយឬមកកសាមនេះប្រយោជន៍ឈើក្រាក់តែម្ដងណាបងនេះឈើក្រាក់តែម្ដងហើយខាងក្នុងក៏ខ្ញុំបាញ់ដែរអត់មានថាបាញ់ខាងក្រៅក្នុងទុកឲ្យសស្គុះទេនេះបងឃើញស្មើទាំងក្នុងស្មើទាំងក្រៅប្រអប់ខាត់អលងទាំងក្រៅទាំងក្នុងណាខាងខ្ញុំធ្វើការអញ្ចឹងបងហ្នឹងហើយហើយ1350បងគិតថារឿងថ្លៃបងចង់បងឃើញគេលក់តែ1000គត់1050 1100យើងមានជំរឿសជូនបងបងបើសិនជាបងចង់បានរបៀបហ្នឹងបងសើរូបគេមកខ្ញុំធ្វើតាមអ្វីដែលបងកំងវិញកុំភ័យប៉ុន្តែបងថែបងចង់បានរបៀបអញ្ចឹងអាមើលទៅគឺមិនទាស់ភ្នែកអញ្ចឹងបងយកនេះមកណាបងមិនឲ្យបងទាស់ភ្នែកសោះឡើយទេហើយទ្វារជាទ្វារអត់មានលឿងងេតងក់ងេតងក់ទេណាដូចទ្វារឡានហ្នឹងសឹកមកកាមេរ៉ាមើលឃើញនេះបងមើលនេះនេះយើងរមើលប៉ុនសរសៃសក់ដូចទ្វារឡានហ្នឹងហឹបតែម្ដងណាហ្នឹងហើយទូនេះមិនមែនថារយអញ្ចឹងថ្ងៃណាមួយពេលនេះភ្លៀងខ្លាំងបរិយទៅគៀបទៅមិននៅក្នុងនេះសិតតែមានប្រឡងទាំងអស់ណាបងបងអាចដោះអង្គលឆ្វេងស្ដាំបានណាមិនមែនថាទៅដល់សាលាហើយងាប់ឈឹងនឹងធ្វើមិនកើតទេណានេះសិតប្រឡងទាំងអស់សម្រាប់ដោះអង្គលឆ្វេងស្ដាំនៅពេលដែលយើងដោះបលូធូប្រឡងយើងចង់ដោះមកក្រោយយើងដាក់ទៅយើងដំទៅក្រោយណាតែយើងចង់ដោះមកមុខវិញយើងដាក់កដែរដោះមកនេះវិញចុះនេះសិតកន្លែងដំអញ្ចឹងបងបងថាទៅខ្លាច់ពេលដែលជាអ៊ីទ្វាត្រូវធ្វើម៉េចបាច់ធ្វើម៉េចបងបងអាចសួរខ្ញុំបានឬមួយក៏មើលវីដេអូនឹងបានរបៀបអង្គលទូឆ្វេងស្ដាំណាហើយសម្រាប់បាច់ដាប់មកកាមេរ៉ាចូលមើលចម្លាក់សម្រាប់ចម្លាក់បាច់ដាប់បងបងឃើញស្រាប់ហើយគឺគ្រប់កន្លែងគ្រប់កន្លោះគ្រប់កលៀតគឺសិតតែដាប់ដោយដៃទាំងអស់អត់មានបិទក្បាច់ទេអញ្ចឹងមកចន្លោះណាទៅមកចន្លោះណាគឺសិតតែភ្លឹងភ្លឹងទាំងអស់លំអិតជូនបងបងទាំងអស់អត់មានលុំលុំហេតុហេតុយកទៅលុយទេហើយបើបងហែទូនឹងរៀងថ្លៃអត់ត្រូវចម្បាយបងចង់បានបងអាចយកយកពីគេមកហើយខ្ញុំធ្វើតាមអ្វីដែលបងកំងវិញប៉ុន្តែបងចង់បានតម្លៃបែបនេះយកដាក់តាំងផ្ទះក៏បានកំងតាមបងអត់ខុសទេបងធានាជូនមកស្អាតភ្លឹងតែម្ដងណាបាទគ្រប់ជម្រាបសួរបងបងថ្ងៃនេះបងអូនសូមបង្ហាញបងបងតាក់ទងមួយនឹងក្រែម៉ូតកាចានប្រភេទ VVIP ប្រើឈើមុខ35ទាំងអស់ជើង30ជុំតម្លៃ1450ដឹកជូននៅភ្នំពេញទូបាខេតម្លៃ100ហើយទូនេះគឺតម្លៃ1350ទាំង3គ្រឿងគឺម្ចាស់តែមួយទេប៉ុន្តែចាំខ្ញុំលម្អិតមួយមួយជូនបងបងមើលថ្ងៃនេះឡាយកាត់ភ្លៀងតែម្ដងបងដោយសារថាមិនមែនចង់សំដីទេគឺភ្លៀងមែនតើណានេះមិនមែនអ្នកបាញ់ទឹកក្រៅទេបងប៉ុន្តែដោយសារអីបើសិនឲ្យយើងចាំដល់យប់យើងឡាយកាត់ទេអញ្ចឹងមានឡាយឲ្យតែម្ដងឡាយកាត់ភ្លៀងតែម្ដងហើយនេះក៏ចង់បាយបងថាក្រែខាងខ្ញុំអត់ខ្លាចទឹកទេណាបងនឹងអត់ខ្លាចទឹកទេឆ្នាំយើងបាញ់ប្រភេទល្អអញ្ចឹងឡាយកាត់ភ្លៀងតែម្ដងចុងជើងបោះក្រែមុខ35ទាំងអស់ហើយចុងជើង35ពីរស្លឹកកម្ពស់ចិត្តហើយចំហខាងក្រោមហើយជាមួយទឹកណាប៉ុន្តែក្រែនេះមិនបានឃើញចុងជើងខាងក្រោមមានដល់2 2 2ចង់ណាដោយសារតែក្រែនេះអតិជនគាត់កំងទម្លាក់ដល់ការ៉ូអញ្ចឹងខ្ញុំអត់ទម្លាក់ខាងលើទេខ្ញុំថែមដុំឈើមកដុំមកទឹកក្រោមទៀតដើម្បីឲ្យមើលទៅឃើញស្អាតឃើញផ្កាយច្រើនពីរជាន់ដូចអាក្រែមុខខ្សែតាមពិតក្រែមុខ35ទេប៉ុន្តែអាហ្នឹងគាត់ឲ្យយើងត3សន្លឹកណា ដើម្បីអង្ក្រមបិទពិចិត្រតាមអាការកំងរបស់គាត់បើគេទូទៅគឺចំហអង្ក្រមមកទឹកណាហ្នឹងហើយសម្រាប់មីនេះមុខ35ឈើតែមួយស្លឹកទេមកកាមេរ៉ាមកក្បែរចឹងបងបងកាមេរ៉ាសូមមើលខាងក្រោមតិចមកបងឃើញទេចុងជើងរបស់វាគឺពីការចាំពីរតង់ណាបើ35ធម្មតាតែមួយតង់ទេប៉ុន្តែនេះដោយសារគាត់កំងតម្លាក់ដល់ការ៉ូអញ្ចឹងខ្ញុំជឿតម្លាក់ឥឡូវខ្ញុំដាក់ពីក្រោមនោះឲ្យឃើញស្អាតមើលមកផ្លែដូចអាបុកខ្សែតាមពិតគឺឡើងសេរីទេណាបង35ឡើងសេរី40តែជាងត3ស្លឹកណាព្រោះអីអាលើ35 2ស្លឹកក្រោមតលើមួយទឹកនេះអាតក្រោមមួយទឹកដើម្បីបានដល់ការ៉ូអាហ្នឹងកម្ពស់ពីការ៉ូមកតែ2ហ៊ុនទេមួយហ៊ុនគាត់កើតព្រោះខ្លាចផ្ទះខ្លះការ៉ូអៀងអត់ស្មើដាក់ទៅកលមកមកមើលមេចំហៀងវិញមេមុខ35ឈើតែមួយស្លឹកទេប្រភេទឈើកសក្រមហើយអតិជនគាត់កំងបាញ់ពណ៌3មកណានេះបេងដូច99.99%ហើយគ្រាន់ថានេះបានបេងចាស់ហើយមេចំហៀងមុខ35នេះគឺ35ឈើតែមួយស្លឹកអត់មានតណាបាត់ក្បាច់នៅលើសាច់ឈើទាំងអស់ហើយខ្ញុំឆ្ងល់នេះភ្លៀងភ្លៀងក្តៅមកមកយកហើយតាមរៀបតម្លៃភ្លៀងម្ដងអញ្ចឹងឡាយកាត់ភ្លៀងមកជឿបីឆ្ងាយច្រើនហើយទឹកនេះមិនមែនទឹកសំដែងទេបើកាមេរ៉ាមើលទៅក្រៅភ្លៀងអត់មិនមានចូលបាញ់ទឹកទេអត់មានទេភ្លៀងតែម្ដងណាបងភ្លៀងពិតពិតស៊ីហ្មងមិនមែនសំដែងដូចសំដែងរឿងនេះឡាយកាត់ភ្លៀងអាសាយបងអាសារោងយើងវាលាក់លាក់បន្តិចអញ្ចឹងភ្លៀងទៅក្រៅពីឡាយកាត់ភ្លៀងទេណាខាងមុខក៏តង់ក្រោយក៏ចង់សិតចង់តង់ទាំងអស់ប៉ុន្តែអ្វីបងបងបងស្រឡាញ់បងចង់បានក្រែខាងខ្ញុំអាលាក់លាក់ទៅរោងទេសម្រាប់សាច់ឈើកាមេរ៉ាមើលច្បាស់ណាបាញ់ពកបេងគឺរក្សាបានទាំងអស់ប្រយោជន៍នៅទាំងអស់ណាហើយសាច់ឈើគឺប្រភេទឈើកសក្រមសុទ្ធបានចំហុយទៀតក្រែនេះគឺចំហុយទាំងអស់យល់ទៅលើមកវគ្គនេះអត់មានក្រែដល់អត់ចំហុយទេក្បាលចុងជើងមេចំហៀងគឺធនាគារកសក្រមសុទ្ធតម្លៃក្បាលត35 3ស្លឹកតលើបន្តិចចុងជើង35 2ស្លឹកតក្រោមបន្តិចមេចំហៀង35 35ជើង40ខែតែប៉ុន្តែមានត្រូវតចុងជើងប៉ុន្តែសារគាត់កំងលាក់ដល់ការ៉ូខ្ញុំតបើសាច់កាយខ្ញុំចង់តទេហើយបានអញ្ចឹងឲ្យវាពេញសាច់របស់វាថា35ចំ35មកកុំឲ្យតទៅវាតពេលឃើញភ្នែកថាអូអានោះខែត3ស្លឹកអត់ចង់ឲ្យអញ្ចឹងទេប៉ុន្តែមិនចាស់គាត់កំងហើយអញ្ចឹងជម្រើសមានតែធ្វើអញ្ចឹងទេបីមើលឃើញស្អាតហើយសំសួនទៀតណាមែនហើយនេះលាក់ដល់ការ៉ូដូចខែផ្អប់អញ្ចឹងណាហ្នឹងហើយដូចខែផ្អប់អញ្ចឹងបងខែនេះអញ្ចឹងអតិជនដែលគាត់ចង់បានខែទៀតទៀតមិនជឿចង់បោះជួខាងក្រោមជឿហត់ជួខាងក្រោមដាក់បែបដូចតែម្ដងហ្នឹងនេះពីរហ៊ុនបងឃើញទេនេះពីរហ៊ុនតែម្ដងណាបើយើងដាក់ដល់ចុះបើយើងដាក់ដល់ក្រោមមិនកើតដល់កើតទេកការ៉ូហ្នឹងហើយអញ្ចឹងមកបែរមករឿងទូយើងវិញសម្រាប់ទូកែងដែលខ្ញុំបង្ហាញថ្ងៃមុនគឺប្រភេទបាញ់ពណ៌ធ្នង់ប្រវែង3ម៉ែត្រកម្ពស់2ម៉ែត្រ10ជម្រៅ60ឆ្លងកំពុងទូកែងខាងឆ្វេងដៃខាងឆ្វេងដៃនេះឆ្លងកំពុងទូកែងខាងស្ដាំដៃប្រវែង3ម៉ែត្រកម្ពស់2ម៉ែត្រ10ជម្រៅ60នេះគឺសាច់ឈើប្រភេទឈើប្រាក់សក្រមហើយអតិជនបាញ់ពណ៌3បងបើណាប្រយោជន៍នៅទាំងអស់តម្លៃ1350ដល់ជូនដល់ភ្នំពេញគឺជាប្រភេទទូ VVIP ដែលយើងអាចយកដាក់តាំងផ្ទះបានមិនមែនបងនិយាយបានតាំងផ្ទះបានគឺសាច់ឈើនេះគឺអាចដាក់តាំងផ្ទះបានដោយសារយើងរៀបចំប្រភេទឈើក្រាក់ទាំងអស់ប្រយោជន៍សាច់ឈើដល់បងស្អាតភ្លឹងភ្លឹងតែម្ដងណាហើយប្រកាន់ដៃនេះ3ហ៊ុនជុំតែម្ដងវាយកឈើមុខ5មកវាលនេះឈើមុខ5មកវាលតែម្ដងអញ្ចឹងមិនភ័យទេបងស្អាតហើយធំទៀតណាអ្វីដែលពិសេសគឺអាចចង់រឿងគេងបានណាខាងខ្ញុំមើលសាច់ឈើដូចបេងនេះនេះប្រឡាក់ទឹកបងមិនទឹកអីទឹកភ្លៀងហ្មងណាឡាយកាត់ភ្លៀងហ្មងណាឲ្យចឹងបដ ாய் ទៅវាធ្វើយប់លើហើយបើមិននៅតម្លៃស្មានណាបានឡាយហើយមើលសាច់ឈើដល់បងមកកាមេរ៉ាមើលស្អុយឬមកកសាមនេះប្រយោជន៍ឈើក្រាក់តែម្ដងណាបងនេះឈើក្រាក់តែម្ដងហើយខាងក្នុងក៏ខ្ញុំបាញ់ដែរអត់មានតែបាញ់ខាងក្រៅក្នុងទុកឲ្យសស្គុះទេនេះបងឃើញស្មើទាំងក្នុងស្មើទាំងក្រៅប្រអប់ខាត់អលងទាំងក្រៅទាំងក្នុងណាខាងខ្ញុំធ្វើការអញ្ចឹងបងបងហ្នឹងហើយហើយ1350បងគិតថារឿងថ្លៃបងចង់បងឃើញគេលក់តែ1000គត់1050 1100យើងមានជំរឿសជូនបងបងបើសិនជាបងចង់បានរបៀបហ្នឹងបងសើរូបគេមកខ្ញុំធ្វើតាមអ្វីដែលបងកំងវិញកុំភ័យប៉ុន្តែបងថែបងចង់បានរបៀបអញ្ចឹងអាមើលទៅគឺមិនទាស់ភ្នែកអញ្ចឹងបងយកនេះមកណាបងមិនឲ្យបងទាស់ភ្នែកសោះឡើយទេហើយទ្វារជាទ្វារអត់មានលឿងងេតងប់ងេតងប់ទេណាដូចទ្វារឡានហ្នឹងសិបមកកាមេរ៉ាមើលឃើញនេះបងមើលនេះនេះយើងរមើលប៉ុនសរសៃសក់ដូចទ្វារឡានហ្នឹងហឹបតែម្ដងណាហ្នឹងហើយទូនេះមិនមែនថារអញ្ចឹងថ្ងៃណាមួយពេលនេះភ្លៀងខ្លាំងបរិយទៅគៀបថ្មិចនៅក្នុងនេះសិតតែមានប្រឡងទាំងអស់ណាបងបងអាចដោះអង្កលឆ្វេងស្ដាំបានណាមិនមែនថាទៅដល់តឡើងហើយងាប់ឈឹងមិនដឹងធ្វើមិនកើតទេណានេះសិតប្រឡងទាំងអស់សម្រាប់ដោះអង្កលឆ្វេងស្ដាំនៅពេលដែលយើងដោះបលូធូប្រឡងយើងចង់ដោះមកក្រោយយើងដាក់ទៅយើងដំទៅក្រោយណាតែយើងចង់ដោះមកមុខវិញយើងដាក់កដែរដោះមកនេះវិញមកនេះសិតកន្លែងដំអញ្ចឹងបងបងថាទៅខ្លាច់ពេលដែលជាអ៊ីទ្វាត្រូវធ្វើម៉េចបាច់ធ្វើម៉េចបងបងអាចសួរខ្ញុំបានឬមួយក៏មើលវីដេអូហ្នឹងបានរបៀបអង្កលទូឆ្វេងស្ដាំណាហើយសម្រាប់បាច់ដាប់មកកាមេរ៉ាចូលមើលចម្លាក់សម្រាប់ចម្លាក់បាច់ដាប់បងបងឃើញស្រាប់ហើយគឺគ្រប់កន្លែងគ្រប់កន្លោះគ្រប់កលៀតគឺសិតតែដាប់ដោយដៃទាំងអស់អត់មានបិទក្បាច់ទេអញ្ចឹងមកចន្លោះណាទៅមកចន្លោះណាគឺសិតតែភ្លឹងភ្លឹងទាំងអស់លំអិតជូនបងបងទាំងអស់អត់មានលុំលុំហេតុហេតុយកទៅលុយទេហើយបើបងហែទូនឹងរៀងថ្លៃអត់ត្រូវចម្បាយបងចង់បានបងអាចយកយកពីគេមកហើយខ្ញុំធ្វើតាមអ្វីដែលបងកំងវិញ។ ប៉ុន្តែបងចង់បានតម្លៃបែបនេះយកដាក់តាំងផ្ទះក៏បានកំងតាមបងអត់ខុសទេបងធានាជូនមកស្អាតភ្លឹងតែម្ដងណាមិនស្អាតមិនយកលុយទេ។ហើយទូទាំងអស់គ្រែទាំងអស់នេះមួយឈុតហ្នឹងគ្រែ1450ទូ1350ទិញមួយគូខ្ញុំ free ទូបាគ្រែជូនមួយណាបងបងហ្នឹងហើយហើយបងបងហើយបងនៅដល់ខេត្តឆ្ងាយបងចង់បានមួយគូហ្នឹងដឹក free ដឹកអត់ free ដឹកជូនបងបានណាបងនៅឆ្ងាយឆ្ងាយហ្នឹងហើយប៉ុន្តែបងបងនៅចិត្តចិត្តឬមកក៏បងទិញមួយគ្រឿងមួយគ្រឿងអាហ្នឹងយើងដឹកដល់ពេញណាបងប៉ុន្តែបើថាបងយកមួយគ្រឿងចង់ដឹកដល់ប៉ៃលិនទៅមួយទេបងអើយតែប៉ៃលិនចប់ហើយព្រោះតែថ្លៃឡានហ្នឹងអញ្ចឹងបងបងដែលចង់បានប្រភេទទូហានបងអូនគ្រែហានបងអូនអាចធ្វើការកំងទៀតបានហើយសម្រាប់ទូហើយនឹងគ្រែហ្នឹងគឺបញ្ជាក់បងគ្រែហ្នឹង1450ទូ1350មួយគូនេះខ្ញុំ free ជូនទូបាគ្រែគាត់មួយណានេះ50រៀលតែយើងមាន100ណាហ្នឹងហើយប៉ុន្តែបងទិញមួយគូអញ្ចឹង free ដឹកជូនទូទាំងប្រទេសអត់បានថែមនេះទេប៉ុន្តែបាន free សេវាដឹកជូនទូទាំងប្រទេសតែម្ដងនេះសារគាត់នៅចការលឺគាត់នៅចិត្តដែរណាហ្នឹងហើយអញ្ចឹងអរគុណច្រើនណាស់ទីតាំងនៅក្រុងចេះខេត្តចេះឡាយកាន់ឆាត់។